បាទនេះចក្រានបាយហើយយើងធ្វើឲ្យហើយបាទនេះយើងរៀបចំយើងឆ្នៃខ្លួនឯងជាងធ្វើតាមយើងណាអានេះយើងអត់មានម៉ៅជាងទេណាអានេះដែលថាមកពីចិននេះណាអានេះកញ្ចក់ស្អាតហើយដាក់មកត្រូវຂະຫນាតមកឲ្យតែយើងឲ្យຂະຫນាតខាងចិនត្រូវទៅទៅគេគេកាត់ឲ្យណានេះហើយម៉ាស៊ីនលាងចានបាទណាទូគេស្អាតយើងមកទូណាស្អាតហ្មងអត់មានសម្ោចកលាតអីចូលបានទេណានេះយើងបិទណាចេញមកស្អាតហ្មងសារាយវាក៏ស្អាតហើយស្រួលដែរនេះកំងចិនមកនេះនៅខ្មែរអត់តមានទេនៅខ្មែរហើយយើងកំងបានគ្រប់ម៉ូតយើងមើលស៊ីស៊ីសាច់ម៉ាតម៉ាតយើងពណ៌សយើងប្រើនេះហើយមានពណ៌រៀងមាសទៀតនេះស្រាយនេះណានេះគេនេះឡាបូអានេះយើងរៀបចំទីទៀតយើងរៀបចំចូលខាងក្នុងវិញយើងដាក់ធ្នើខាងក្នុងនេះទីទៀតយើងធ្វើធ្នើធ្វើធ្នើចាំមើលខ្ញុំប្រាប់ថាពីក្រៅប្រទេសគេមានធ្នើទៀតអានេះវានៅញញ៉ៃនៅញញ៉ៃអត់តមានធ្នើទីទៀតយើងមានធ្នើហូតធ្នើអីទៀតខ្ញុំថតក្រោយទៀតអាហ្នឹងពីក្រៅប្រទេសមកគេមានធ្នើហូតយើងប្រាប់តែຂະຫນាតគេខាងក្នុងទៅប្រហែលប្រហែលគេធ្វើឲ្យបាទគឺវាអត់អីបាក់ទេព្រោះយើងធ្វើស្រុកខ្មែរថ្លៃមួយការ៉េ300ដុល្លារអីហើយ300ដុល្លារមកស្អាតជាងនេះអត់ស្អាតជាងនេះទេអានេះមុំទេមានមកកាឌីកាត់កាឌីអីទេណាអត់មានអត់មានដៃទេណាអត់ឃើញបងប្អូនមើលមានឃើញដៃទ្វារអត់អត់ទេព្រោះនេះដៃទ្វារវានេះនៅនេះណាខ្ញុំហូតឲ្យនេះនេះដៃទ្វារណាហើយទីទៀតខ្ញុំធ្វើ LED ទៀតនេះអាជាងក្រុមនេះធ្វើ LED ហើយចេះចែកលេខទៅបាទទោះបីវារវល់ក៏ដោយខ្ញុំធ្វើមួយផ្នែកមួយផ្នែកផ្នែកឲ្យឲ្យបងប្អូនយល់ហើយតែចក្រានបាយស្អាតមេផ្ទះក៏សប្បាយចិត្តដែរគ្រួសារយើងក៏មានភពមង្គលដែរបើមកស្កានបាយអត់ស្អាតអត់មានភពមង្គលនេះអាក្រុមនេះយើងអាចដាក់ជ្រី LED បានណាគឺខ្ញុំនឹងប្រាប់បាទគឺមានពីក្រៅទៅមកមានជ្រី LED ទៀតដាក់ LED 1 LED ក្រុមនេះទៀតបាទនេះអានឹងសប្បាយចិត្តមួយយ៉ាងដែរដែលមកដល់ឃើញចក្រានយើងស្អាតបាទព្រោះផ្ទះនេះព្រោះផ្ទះមានទំហំធំណាអូធ្វើមកការស្អាតទៀតតែងតែងមកស្អាតហ្មងបាទហើយស្នៃដិតខ្លួនឯងហើយនៅញ៉ៃញ៉ៃទីទៀតយើងនឹងរៀបឲ្យស្អាតមានភ្លើងមានអីបាទយើងកែបុផ្ទះថ្មីហ្មងធ្វើស្រួលហើយអានេះរបៀបវាស់ខ្នាតមិនដើម្បីផ្ញើទៅរោងចក្រឲ្យគេធ្វើឲ្យត្រូវខ្ញុំនឹងប្រាប់ក្រោយទៀតខ្ញុំធ្វើវីដេអូក្រោយទៀតព្រោះយើងមានខ្នាតផ្ញើទៅខាងក្រៅតែបានក្រៅតែគេធ្វើឲ្យយើងតាមខ្នាតយើងហ្មងបាទមើលស្មើស្មើណាយើងមើលកំងពីក្រៅតែយើងមកដាក់ទេណាហើយបិទមកស្មើស្មើហ្មងគេធ្វើមកស្អាតផងគេហ្មងបាទហើយយើងនិយាយទៅអានេះចេញពីកំណត់យើងដោយសារយើងមើលទៅយើងស្គាល់នេះរោងចក្រមួយនេះអានេះយើងធ្វើនៅខ្មែរអានោះយើងធ្វើអានេះយើងស្គាល់កន្លែងកន្លែងលក់នៅក្រៅប្រទេសអានេះស្រុកក្រៅប្រទេសនេះហើយយើងយកមកយើងយកបង្គុំមកចេញជាម៉ូតមួយដែលយើងពេញចិត្តខ្លួនឯងបាទមិនមែនជាម៉ូតអឺ design ចេញពីគេគឺយើងធ្វើដោយខ្លួនឯងគឺយើងមានក្តីរីករាយមួយពេលដែលយើងមកឃើញចក្រានស្អាតហើយធ្វើចេញពីកំណត់ផងយើងណាការ design ផងយើងបាទចាអរគុណបាទអ្នកនេះយើងធ្វើចក្រានបាយហើយយើងបោះឲ្យគេណាបោះឲ្យខាងចិនណាគេធ្វើមកស្អាតហើយដាក់មកយើងយកដាក់បិទទេស្អាតស្អាតដាក់មកត្រូវប៉ែកប៉ែកហ្មងណាណាមិនស្អាតកញ្ចក់វាស្អាតអានេះកញ្ចក់ដាក់កញ្ចក់តែនេះយើងធ្វើចង្កានបាយទៅហើយយើងឲ្យគេកាត់ទ្វារពីចិនមកទៅបាទហើយយើងបិទមកគេធ្វើមកស្អាតស្អាតហ្មងអានេះចាប់តាមប៉ុណ្ណឹងហើយយើងបិទហើយថតឲ្យលើម្ដងទៀតហើយអញ្ចឹងបងប្អូនចង់បានឈុតនេះក៏បានយើងធ្វើមកហើយយើងនេះតែខំគេនៅខ្មែរនេះស្អាតណាមើលមកកញ្ចក់ភ្លឺនេះចក់មកនេះស្អាតធ្វើមកតើមើលតឡើងហើយចាំឲ្យមើលទៀតបាទ